ចតុស្និកជាជនជាតិទីក្រុំចង្ងៀមជាចាប់អារម្មណ៍បែបព័ន្ធទៅនឹងការរីករាលដាលនៃជំងឺកូវីដ -19 នៅឯប្រទេសសង្ហបុរីវិញម្ដងដោយសង្ហបុរីបានរាយការណ៍ពីការរល់ឃើញករណីឆ្លងកូវីដ -19 ថ្មីៗចំនួន9701ករណីបន្ថែមទៀតហើយនៅក្នុងនោះផងដែរមានអ្នកស្លាប់ថ្មីចំនួន6អ្នកផងដែរនេះបាទតាមរបាយការណ៍នៅថ្ងៃអាទិត្យនេះ ប្រទេសសង្ហបូរីបារីការពិការរកឃើញករណីឆ <internally> ្លងកូវ <human> ីដ19ថ្ម <childhood> ីថ <emotion> ្ម <human> ីចំនួន9501ករណីនៅថ្ងៃអតិទិ13ខមីនីឆ្នាំ2022នេះបាយងតាមការជិញផ្សាយរបស់ដាមិនស៊ីនេចំណៃអ្នកស្លាប់សរុបនៅទូទាំងប្រទេសកើនឡើងដល់1145នាក់ក្រោយបារីការតាមមានករណីស្លាប់ថ្មី6នាក់ខណៈករណីឆ្លងកូវីដ19សរុបបានកើនឡើងដល់939436ករណី កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ